សូគ្រីវៈមានបងប្រុសម្នាក់ឈ្មោះថាវ៉ាលីជាស្ដេចនៃនគរកេសគិន្ទាថ្ងៃមួយគ្រាដែលពួកគេប្រយុទ្ធជាមួយនឹងពពួកបិសាចវ៉ាលីបានដេញបិសាចចូលដល់ក្នុងរូងភ្នំខណៈនោះសូគ្រីវៈបានឈរការពារនៅខាងក្រៅរយពីរងចាំអស់រយៈពេល 2-3 ថ្ងៃគ្រាដែលវ៉ាលីមិនឃើញចេញមកខាងក្រៅល្អាងភ្នំសូគ្រីវៈក៏គិតស្មានថាបងប្រុសខ្លួនស្លាប់ដូច្នេះហើយគេក៏ប្រកាសខ្លួនជាស្ដេចនៃនគរកេសគិន្ទាតែម្ដងថ្ងៃមួយនោះស្រាប់តែវ៉ាលីត្រឡប់មកវិញនិងគិតថាសូគ្រីវៈមានគំនិតអាក្រក់ហើយបានដេញសូគ្រីវៈចេញពីនគរនឹងយកប្រពន្ធរបស់គេទៀតផងសុគ្រីវៈក៏មករស់នៅឯភ្នំរិស្យាមុខៈវ៉ាលីមិនអាចចូលមកកាន់កន្លែងនេះបានទេព្រោះតែខ្លាចត្រូវបណ្ដាសាដូច្នេះនៅពេលដែលព្រះរាមៈនិងលក្ស្មណៈបានមកដល់ភ្នំរិស្យាមុខៈសុគ្រីវៈបានបញ្ជូនហនុមានដែលជាពីណដ៏អង់អាចក្លាហាននិងឈ្លាសវៃមួយដើម្បីស៊ើបការមើលថាតើពួកគេទាំងពីរត្រូវវ៉ាលីបញ្ជូនមកធ្វើឃាតខ្លួនឬអត់ហនុមានបានជួបព្រះរាមនិងលក្ស្មណៈនិងបានស្ដាប់រឿងរ៉ាវរបស់អ្នកទាំងពីរនេះហនុមានក៏ដាក់អ្នកទាំងពីរនៅលើស្មាហើយលោតតែម្ដងគត់រហូតដល់កំពូលភ្នំដែលជាកន្លែងដែលសុគ្រីវៈរស់នៅសុគ្រីវៈរើសបានគ្រឿងអលង្ការដែលព្រះនាងសីតាបោះទៅកាន់វងស្វាគ្រាដែលរាវណៈកំពុងតែចាប់ព្រះនាងយកទៅគេបានបង្ហាញព្រះរាមៈនៅគ្រឿងទាំងនេះនិងប្រាប់នៅបណ្ដាំផ្ញើរបស់ព្រះនាងទឹកភ្នែកក៏ហូរពីនេត្រាទាំងទ្វីរបស់ព្រះរាមៈគ្រាដែលទ្រង់កាន់គ្រឿងអលង្ការនៅក្នុងព្រះហស្តព្រះអង្គបានសម្លឹងមើលនិងនិយាយថារាវណៈបានលួចប្រពន្ធរបស់ខ្ញុំខ្ញុំនឹងមិនត្រឹមតែសម្លាប់វាទេថែមទាំងសម្លាប់ប្រជាជនរបស់វាទៀតផងសុគ្រីវៈបានលើកថាទូបង្គំនឹងជួយព្រះអង្គទូបង្គំមានកងទ័ពស្វាយ៉ាងច្រើនជាការតបស្នងព្រះរាមៈបានសន្យាថានឹងជួយសុគ្រីវៈវិញដើម្បីយករាជបល្ល័ង្កមកវិញដូច្នេះនៅពេលការប្រយុទ្ធរវាងវ៉ាលីនិងសុគ្រីវៈត្រូវបានចាប់ផ្ដើមឡើងព្រះរាមៈក៏បានលួចធ្វើឃាតដោយពូននៅពីក្រោយដើមឈើនឹងជួយឲ្យសុគ្រីវៈឡើងធ្វើជាស្ដេចម្ដងទៀតសុគ្រីវៈបានបញ្ជាហនុមានឲ្យកោះហៅទ័ពស្វាទាំងអស់ពេលកងទ័ពជុំគ្នាហើយសុគ្រីវៈក៏និយាយថានេះជាព្រះរាមៈចាប់តាំងពីពេលនេះតទៅព្រះអង្គគឺជាម្ចាស់និងជាគ្រូរបស់អ្នកទាំងអស់គ្នាហើយចូលគោរពតាមបញ្ជារបស់ព្រះអង្គចូលអ្នករកគ្នាត្រូវទៅគ្រប់ច្រកល្ហកនៃផែនទីនេះដើម្បីស្វែងរកព្រះនាងសីតាព្រះរាមៈបានថ្វាយចិញ្ចៀនមួយវង់ទៅហនុមានដោយមានបន្ទូលថាបើឯងរកឃើញនាងហើយចូលបង្ហាញចិញ្ចៀននេះទៅនាងចុះនាងនឹងដឹងថាឯងមកទីនេះតាមបញ្ជារបស់ខ្ញុំជាក់ជាមិនខានតបស្វាបានចែកគ្នាជាក្រុមនឹងស្វែងរកព្រះនាងសីតាពួកគេរកព្រះនាងមិនឃើញទេពួកគេមិនហ៊ានវិលមកវិញឡើយបើរកដំណឹងព្រះនាងសីតាមិនឃើញដូច្នេះពួកគេក៏នៅតែបន្តស្វែងរកដដែលនៅតាមផ្លូវពួកគេក៏បានជួបនឹងសឹមបាលីដែលជាសត្វបក្សីដ៏ចំណាស់និងជាបងប្រុសរបស់ចតាយុហើយគេបានប្រាប់ថារាវណៈបានចាប់ព្រះនាងសីតាទៅលង្កាហើយវាបានហោះឆ្លងសមុទ្រនេះឯងស្វាទាំងឡាយបានមើលទៅសមុទ្រដ៏ធំល្វឹងល្វើយនេះនឹងឆ្ងល់ថាតើឆ្លងទៅដល់របៀបណាជុំបវន្តជាខ្លាឃ្មុំមួយក្បាលបានផ្ដល់យោបល់ថាហនុមានមានល្បឿនដូចខ្យល់អាចលោតឆ្លងមហាសមុទ្រទៅលង្កាបានបានតាមដានដំណើររឿងរាមាយណៈភាគទី11រួចហើយខ្ញុំបាទមានសំណួរចំនួន7ដើម្បីចោទសួរក៏ដូចជារំលឹកនៅសាច់រឿងផងដែរទី1តើសុគ្រីវៈជានរណា2តើព្រះរាមៈរកឃើញសុគ្រីវៈនៅឯណាហេតុអ្វីបានជាគេនៅទីនោះ3តើសុគ្រីវៈបានផ្ដល់អ្វីខ្លះដល់ព្រះរាមៈ4
តើព្រះរាមបានសច្ចាយ៉ាងដូចម្ដេចចំពោះរាវណៈ5តើបទបញ្ជាអ្វីដែលសុគ្រីវៈបានផ្ដល់ទៅកងទ័ពស្វាទាំងអស់6នរណាដែលបានប្រាប់វងស្វាថារាវណៈចាប់ព្រះនាងសីតាទៅលង្កា7តើនរណាបានហោះរំលងសមុទ្រទៅក្រុងលង្កា